បាទសួស្តីអ្នកគ្រូអានេះរបៀបមើលលុយរបស់យើងចំណេញប្រមាណមួយថ្ងៃកើនប្រមាណអ្នកគ្រូផ្ទៀងនៅកន្លែងណាអញ្ចឹងណាគ្រូអញ្ចឹងយើងចូលមកគឺក្នុងគណនីយើងគឺបែបនេះអ្នកគ្រូបាទគឺបែបនេះយើងមានទម្រង់បែបនេះអញ្ចឹងយើងត្រូវចូលបាទនេះអាសញ្ញាត្រេ3នៅនេះសញ្ញាហ្នឹងក្រុមហ៊ុនធ្វើមិនមែនត្រេ3ចូលត្រេ4ណាគ្រូព្រាលព្រាលកន្លែងហ្នឹង អាសញ្ញាហ្នឹងគួរធ្វើឲ្យច្បាស់ប៉ុន្តែវាព្រាលព្រាលអញ្ចឹងបាទអញ្ចឹងយើងចុចលើអានេះមកហើយយើងយក copy x copy x ហ្នឹងវានៅក្រោមគេមកអញ្ចឹងអ្នកគ្រូ click លើ copy x មកបាទបន្ទាប់ពីចុចលើ copy x វាចេញអញ្ចឹងណាគ្រូប៉ុន្តែយើងឲ្យដៅជាប់សិនទៅបាទដៅជាប់មកវាលោតមកអញ្ចេះបាទនេះកន្លែងនេះបើសិនទូរស័ព្ទដៃខ្លះមើលអត់ចង់ឃើញទេរូបមនុស្សតែរបស់ខ្ញុំនៅក្នុងទូរស័ព្ទវាធំវាចេញរូបមនុស្សហើយចេញអក្សរទៀតវាដាក់ follow up បាទអញ្ចឹងអ្នកគ្រូចុចលើ follow up ហ្នឹងមកបាទបន្ទាប់ពី follow up មកមើលមកក្រោមមកវាមាន dashboard វាមាន strategy វាមាន trade អញ្ចឹងអ្នកគ្រូយកពាក្យ strategy ណាគ្រូបាទ strategy បាទកាលណាចុចលើ strategy កន្លែងនេះយើង copy ប្រមាណវាចេញឲ្យទាំងអស់ដោយករណីនេះខ្ញុំ copy ឈ្មោះវា NeoFX ខ្ញុំ copy 1000បាទអានេះ balance របស់ខ្ញុំបច្ចុប្បន្នអានេះគិតលុយ1000ពីថ្ងៃនោះម្ដងថ្ងៃនេះចំណេញ25%នេះទឹកលុយសរុបគឺ1000វាបាន250បាទចំណែកអានេះ2000បាទ balance របស់វាប៉ុណ្ណេះអញ្ចឹងចំណេញពីថ្ងៃនោះម្ដងថ្ងៃនេះគឺ21%បាទគិតជាទឹកលុយគឺប៉ុណ្ណេះនេះអ្វីដែលយើងអ្នកគ្រូតាមដានគឺតាមដានឡើងពីនេះបាទ វាកើនវាថយវាចំណេញវាខាតគឺមើលកន្លែងនេះអ្នកគ្រូបាទកន្លែងហ្នឹងណាបាទហើយអ្នកគ្រូអាចអស់មួយមុខតិចឬក៏ទូរស័ព្ទខ្លះវាឃើញវាចេញឲ្យបណ្ដោយគឺមានពាក្យ withdraw អញ្ចឹងអ្នកគ្រូចុចលើ withdraw មកវាឃើញទឹកលុយឲ្យ OK ថ្ងៃនេះបើសិនខ្ញុំដកបាន5រៀលចុច33កន្លែងនេះណាគ្រូបាទចំណែកអ្នកគ្រូក៏មើលអញ្ចឹងដូចគ្នាទៅបាទបើសិនថ្ងៃហ្នឹងដកបានប្រហែលប៉ុន្តែបើសិនជាមានការ trade ខាតលុយនោះវាថយតែបើចំណេញកន្លែងនេះវាកើនតទៀតណាអញ្ចឹងណាគ្រូបាទដូចគ្នាដែរកន្លែងនេះដូចគ្នាដែរណាគ្រូភាគរយនេះដូចគ្នាបានន័យថាបើសិនយើងចំណេញណាបាទយើងចំណេញភាគរយនេះកើនហើយបើយើងខាតភាគរយក៏ថយលុយនេះក៏ថយដែរអញ្ចឹងណាគ្រូអញ្ចឹងបើអ្នកគ្រូចង់តាមដានរាល់ថ្ងៃអ្នកគ្រូចូលមកដល់កន្លែងនេះអ្នកគ្រូ print screen មើលកន្លែងនេះទុកទៅដើម្បីចង់ដឹងថាស្អែកចំណេញឬខាតអញ្ចឹងណាបាទហើយបើលើសជីវិតហ្នឹងទៀតអ្នកគ្រូចុចកន្លែង withdraw ហ្នឹងដឹងបណ្ដោយឧបមាថាថ្ងៃហ្នឹងខ្ញុំអាច withdraw បាន5រៀលប៉ុន្តែខ្ញុំអត់ withdraw ទេទុកវានៅអញ្ចឹងសិនដោយសារតែខ្ញុំចង់បានច្រើនទុកនៅនឹងសិនអញ្ចឹងណាគ្រូបាទ OK អញ្ចឹងវីដេអូរបៀបមើលទឹកលុយហើយតាមដានសាច់ប្រាក់គឺមានប៉ុណ្ណឹងណាគ្រូ។